បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយចិត្តហើយបាទតែមានចំណងជើងថាផ្លូវជាតិលេខ55ពោធិ៍សាត់វាលវែងថ្មដាតំបន់លើភ្នំ1005បានរងគ្រោះដោយបាក់ដីធ្លាក់មកលើតួផ្លូវបាទគឺនៅខេត្តពោធិ៍សាត់មកយោងតាមការចុះផ្សាយរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹងថានៅថ្ងៃទី9និងទី10ខែសីហាឆ្នាំ2019នេះផ្លូវជាតិលេខ55ពោធិ៍សាត់វាលវែងថ្មដាបានរងគ្រោះដោយការបាក់ដីធ្លាក់មកលើផ្លូវនៅចន្លោះគីឡូម៉ែត្រលេខ143ដល់គីឡូម៉ែត្រលេខ160តំបន់លើភ្នំ1005បណ្ដាលឲ្យមានការកាត់ផ្ដាច់ចរាចរដោយសារតែមានភ្លៀងធ្លាក់ជោកជាំជាច្រើនថ្ងៃជាប់ៗគ្នាបើយោងតាមការចុះផ្សាយរបស់ក្រសួងសាធារណការដែលភ្នាក់ងារ Fresh News ទទួលបាននៅរសៀលថ្ងៃទី10ខែសីហាឆ្នាំ2019នេះបានឲ្យដឹងទៀតថាក្រសួងសាធារណការនិងដឹកជញ្ជូនរួមទាំងអាជ្ញាធរមូលដ្ឋានបានសហការគ្នាជោកគ្រឿងចាក់គានិងជោកដីបាទដើមឈើយកដើមឈើចេញដើម្បីបញ្ជាចរាចរអាចដំណើរការបានវិញហើយក៏ប៉ុន្តែភ្លៀងនៅតែបន្តធ្លាក់មកជាបន្តបន្តទៀតអាស្រ័យដូចបានជម្រាបជូនខាងលើនេះបាទសូមបងប្អូនប្រជាពលរដ្ឋមេត្តាជ្រាបជាព័ត៌មាននិងប្រុងប្រយ័ត្នទាំងអស់គ្នាដើម្បីសុខសុវត្ថិភាពក្នុងការធ្វើដំណើរទៅមកបាទបាទនេះគឺជាបាទករណីបាក់ដីបាទមកក្របលើខ្នងផ្លូវនៅម្ដុំភ្នំ1005បាទខេត្តពោធិ៍សាត់បាទអញ្ចឹងពុកម៉ែបងប្អូនបាទលោកយាយលោកតាណាដែលធ្វើដំណើរតាមផ្លូវនោះបាទសូមមានការប្រុងប្រយ័ត្នបាទព្រោះថាភ្លៀងនៅតែបន្តធ្លាក់បាទមិនទាន់រាំងនៅឡើយទេបាទអញ្ចឹងសូមប្រុងប្រយ័ត្នទាំងអស់គ្នាបាទបាទអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយចុច Subscribe បាទនិងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបាទតែកុំអាលតាណាបាទសូមទស្សនានៅវីដេអូឃ្លីបដែលក្នុងអត្ថបទនេះបានថតបាទបង្ហោះបាទនៅលើ Facebook បាទអញ្ចឹងតាមដានវីដេអូឃ្លីបនេះទាំងអស់គ្នាបាទអរគុណជម្រាបលា Thank you.